បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ហើយថ្ងៃនេះ Rad TV Channel ម្ដងទៀតហើយថ្ងៃនេះ Rad TV Channel ក៏មានចំណេះដឹងមួយទៀតហើយបាទពីរបៀបធ្វើមនុស្សឲ្យទៅคล้ายទៅជាមាសបាទតោះយើងទៅតាមដានទាំងអស់គ្នាយើងបើក Photoshop មកបាទបន្ទាប់ពីយើងធ្វើមនុស្សបាទចង់ធ្វើមនុស្សពណ៌មាសយើងត្រូវមាន background មួយហើយនិងរូបមនុស្សមួយបាទអញ្ចឹងយើងចាប់ទាញមនុស្សបាទចុចអក្សរ V បាទទាញវាយកមកដាក់នៅកន្លែងមកបន្ទាប់មកបងប្អូនចុច convert វាទៅជា smart object បន្ទាប់មកបងប្អូនចុច create a new file យកពាក្យថា black and white បន្ទាប់មកបងប្អូនចុចសញ្ញាកន្លែងនេះឬក៏ control អក្សរ G បន្ទាប់មកបងប្អូនចុចនេះរូបដៃនេះបាទបន្ទាប់មកបងប្អូនទាញវាចេះបាទបន្ទាប់មកបងប្អូនសេរីវា60បន្ទាប់មកបងប្អូនចាប់ជ្រែកវាចូលក្នុងទៀតបាទបន្ទាប់មកបងប្អូនសេរីវាដកបាទបន្ទាប់មកបងប្អូនចុចនៅលើ layer ខាងក្រោមនេះបាទបន្ទាប់មកយកពាក្យថា filter យកពាក្យថា blur surface blur បាទកន្លែង ready វានេះ20ហើយកន្លែង threshold វានេះ20បាទចុច OK មកបាទបន្ទាប់មកបងប្អូនចុចបន្ទាប់មកបងប្អូនចុចយក filter យកពាក្យថា noise and dose and scaffer នេះបន្ទាប់មកបងប្អូនចុច1 pixel បាទបាទបន្ទាប់មកបងប្អូនចុចទៅលើបាទ layer ខាងលើនេះបន្ទាប់មកយកពាក្យថា create a new file បាទយកពាក្យថា invent បន្ទាប់មកបងប្អូនចុចសញ្ញាខាងលើឬក៏ control អក្សរ G បាទ control search អក្សរ G បន្ទាប់មកបងប្អូនដូរ normal ទៅ different បន្ទាប់មកបងប្អូនចុច control អក្សរ J បាទបន្ទាប់មកបងប្អូនចុចសញ្ញាខាងលើនេះទៀតបន្ទាប់មកបងប្អូនចុចនៅ layer ក្រោមបន្ទាប់មកបងប្អូនចុច search បាទហើយរួមនេះ convert វាទៅជា smart object បន្ទាប់មកបងប្អូនយកពាក្យថា filter យកពាក្យថា filter gallery បន្ទាប់មកបងប្អូនចុចចូលកន្លែងនេះបាទ artistic បន្ទាប់មកបងប្អូនយកពាក្យថា plastic បាទនេះ plastic worm នេះបាទបន្ទាប់មកhighlight វានេះបាទគឺ10បាទ detail វានេះគឺ1ហើយ smoothness នេះគឺ15បាទបន្ទាប់មកបងប្អូនចុច OK មកបន្ទាប់មកបងប្អូនចុច convert វាទៅជា smart object បាទបន្ទាប់មកបងប្អូនចុចយកពាក្យថា create a new file យកពាក្យថា level បន្ទាប់មកបងប្អូនចុចសញ្ញាខាងលើនេះបន្ទាប់មកបងប្អូនសេរីកន្លែងនេះ223បន្ទាប់មកបងប្អូនចុចយកពាក្យcreate a new file យកពាក្យថា use saturation តោះមកបងប្អូនចុចសញ្ញានេះតោះមក text នៅលើ color បាទកន្លែង use នេះបាទចុច50កន្លែង saturation នេះបាទ70បាទបន្ទាប់មកចុច search ហើយជាមួយនឹង layer ខាងក្រោមនេះ convert វាទៅជា smart object បន្ទាប់មកយកពាក្យថា image យកពាក្យថា adjustment បាទយកពាក្យថា shadow highlights នេះកន្លែង amount នេះគឺ60កន្លែង tonal width នេះគឺ60បាទកន្លែង ready វានេះគឺ30បាទកន្លែង amount កន្លែងនេះគឺ0បាទ tonal វាគឺ50 ready វាគឺ30បាទ color វាគឺបាទនេះគឺបូក100បាទបងប្អូននេះគឺវាយបូក100ហើយកន្លែង mid tone នេះបាទគឺដក20តោះមកបងប្អូនចុច OK មកតោះមកបងប្អូនចុច2ដងទៅលើ layer ហ្នឹងតោះមកបងប្អូនចុច OK តោះមកបងប្អូនចុច2ដងទៅលើ layer នេះបាទតោះមកចុច OK ទៀតតោះមកបងប្អូនចុច2ដងទៅលើ layer ហ្នឹងទៀតបាទតោះមកចុច OK តោះមកបងប្អូនបន្ថយ opacity វា90បាទតោះមកបងប្អូនចុចបិទផ្ទាំងហ្នឹងបាទចុចពាក្យថា yes បាទបន្ទាប់មកបងប្អូនចុចបិទផ្ទាំងមួយនេះទៀតចុចពាក្យថា yes ទៀតបាទបន្ទាប់មកបងប្អូនចុចបិទផ្ទាំងនេះយកពាក្យថា yes ទៀតបន្ទាប់មកបងប្អូនចុច2ដងទៅលើ layer ហ្នឹងបន្ទាប់មកបងប្អូនយកពាក្យថា inner glue ដូរ color វាទៅជាពណ៌សបាទ blend mode វាដូរទៅ color dot opacity វាគឺ100 size វានេះគឺ50តោះមកបងប្អូនចុចយកពាក្យ out of blue បាទចុចយកក្នុង color នេះបាទវាយ F4 ដងលេខ0ហើយនិងលេខ3
បាទបន្ទាប់មកចុចអូខេបន្ទាប់មកបងប្អូនដូរ blend mode ទៅ short line opacity វាគឺ100 size វានេះគឺ50បាទបន្ទាប់មកបងប្អូនចុចអូខេបន្ទាប់មកបងប្អូនចុច control អក្សរ J បន្ទាប់មកចុចអក្សរ V បាទហើយរុញវាឡើងលើបាទបន្ទាប់មកបងប្អូនយកពាក្យថា create a new file យកពាក្យថា use saturation បន្ទាប់មកកន្លែងនេះគឺដក2ហើយកន្លែងនេះគឺបូក100កន្លែងនេះយើងសេរីវាទៅសបន្តិចមកបាទបន្ទាប់មកបងប្អូនចុច control បាត់ចុច search ហើយជាមួយនឹង layer បាទបន្ទាប់មកចុច search ទៀតបាទបន្ទាប់មកបងប្អូនចុច control អក្សរ E បាទទៅរួមចូលគ្នាបាទបន្ទាប់មកបងប្អូនយក brush tool បាទយក brush tool បាទ opacity វា100បាទបន្ទាប់មកបងប្អូននេះដូរ color វាបាទទៅបាទពណ៌មាសបន្ទាប់មកបងប្អូនចុច control អក្សរ T បាទបន្ទាប់មកបងប្អូនទាញវាបាទបន្ទាប់មកបងប្អូនផាត់បាទផាត់ពណ៌លើវាបាទបាទផាត់វាកន្លែងពណ៌ណាសបងប្អូនផាត់វាបាទបន្ទាប់មកនេះផាត់វាទៀតបាទទៀតកន្លែងណាសបងប្អូនផាត់វាកន្លែងនេះយើងចុចគ្នាបិទបាទអត់វាបាទបងប្អូនអត់វាកុំឲ្យឃើញពណ៌សបាទបន្ទាប់មកកន្លែងនេះយើងចុចគ្នាបិទហើយមកបាទបន្ទាប់មកបងប្អូនចុចកន្លែងនេះទៀតនេះយើងចុចគ្នាបឲ្យវាទូចហើយយើងសេរីវាបាទជូរវាឲ្យវាឃើញពណ៌សបាទកន្លែងនេះដែរបាទកន្លែងនេះយើងបរិយាវាឲ្យធំតិចមកបាទបងប្អូនបាទតោះមកយើងផាត់បាទបន្ទាប់មកបងប្អូនចុច control លេខដកបាទបន្ទាប់មកបងប្អូនចុច control អក្សរ T បាទបរួមវាបន្តិចមកបាទឥឡូវយើងរូបយើងបានហើយបាទរូបពណ៌មាសបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Rad TV Channel ជាចុងក្រោយនេះក៏សូមជូនពរដល់បងប្អូនជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិនៈកំបីគ្លៀងគ្លានឡាយបាទអរគុណជួបគ្នានៅវី